សួស្តីទាំងអស់គ្នាសម្រាប់រឿងអាត់កំបាំងកពីផ្កាឈូកទឹកអេមីនធ្វើបន្តនៅក្នុង channel តែតកសម្រាយរឿងនេះណាអញ្ចឹងសម្រាប់ពេលយើងអាចចង់តាមដានពីបន្តជាមួយរឿងហ្នឹងអាចចូលតាម link នៅខាងក្នុង comment នៃវីដេអូមួយនេះនឹងប្រកាសជាតិរកឃើញហើយមិនអញ្ចឹងទេអាចខាវីដេអូដែលអ្នកទាំងអស់គ្នាកំពុងតែមើលស្ដាប់អេមីននិយាយហ្នឹងទៅចុងបញ្ចប់ទៅនឹងឃើញ end screen ហើយអាចចុចទៅមើលផ្ទាល់បានណាអរគុណ